លោកខាត់វ៉ៃហាំងបញ្ជាក់ច្បាស់ៗក្រៅពីបែកធ្លាយរូបភាព Pre-wedding Proposal ជាមួយកញ្ញាស៊ីនយូប៊ីនកាលពីថ្ងៃទី27វិច្ឆិកាលោកខាត់វ៉ៃហាំងនិងស៊ីនយូប៊ីនបានធ្វើឲ្យបណ្ដាអ្នកគាំទ្រស្រឡាំងកាំងអបអរសាទរនិងរំភើបនឹកស្មានមិនដល់ក្រោយស្ងាត់អ្នកទាំងពីរបានបង្ហាញវត្តមាននៅក្នុងឈុត Pre-wedding Proposal នៅមាត់សមុទ្រនិងមានការចូលរួមពីបុគ្គលល្បីៗទាំងក្នុងនិងក្រៅសិល្បៈយ៉ាងកកកជុំវិញរឿងរ៉ាវមួយនេះធ្វើឲ្យបណ្ដាអ្នកគាំទ្រមានការជជែកវែកញែកយ៉ាងខ្លាំងពេញបណ្ដាញសង្គមហ្វេនខ្លះទៀតក៏គិតថាអ្នកទាំងពីរកំពុងតែថតកម្មវិធីពុំមែនជាការពិតឡើយឯហ្វេនខ្លះទៀតក៏បង្ហាញការសប្បាយចិត្តនិងត្រេកអរអបអរសាទរជឿជាក់ថា idol ទាំងពីរកំពុងតែចូលរោងជ័យជាមួយគ្នាពិតមែនព្រោះតែអ្នកទាំងពីរបានពាក់ចិញ្ចៀនគូស្នេហ៍ជាមួយគ្នាជុំវិញរឿងរ៉ាវទាំងអស់នេះលោកខាត់វ៉ៃហាំងក៏បានបញ្ជាក់ផងដែរថាវាមិនមែនជាការពិតឡើយដោយលោកនិងកញ្ញាស៊ីនយូប៊ីនកំពុងតែបំពេញការងារជាមួយគ្នានោះទេទោះបីជាយ៉ាងណាបណ្ដាអ្នកគាំទ្ររបស់អ្នកទាំងពីរនៅតែស្រឡាញ់និងគាំទ្រ idol របស់ខ្លួនមិនកែប្រែរួមទាំងទន្ទឹងរង់ចាំនៅស្នាដៃថ្មីៗរបស់ idol ខ្លួនទៀតផងអ្វីដែលកាន់តែធ្វើឲ្យបណ្ដាអ្នកគាំទ្ររំភើបគឺអ្នកទាំងពីរបានបង្ហាញវត្តមាននៅក្នុងរឿងភាគថ្មីគឺលួចស្នេហ៍គូដណ្ដឹងវគ្គ2នៅក្នុងស្ថានីយ៍ទូរទស្សន៍ PNN ដែលនឹងចាក់ផ្សាយនៅក្នុងឆ្នាំ2026ខាងមុខនេះដែលជាស្នាដៃដឹកនាំរឿងដោយផ្ទាល់ពីសំណាក់កញ្ញាស៊ីនយូប៊ីនផងដែរ